អូសុំជូនបាត់ខ្ញុំនឹងជើងតាក្នោខ្នោខ្នោក្រោអូតិក្លិនមិនបានខ្លាតខ្នោប្រហែលជាខ្លាតទូរិនខ្លាតទូរិនมันบานคืนกลัวคลั่นเอ๋ยจะสูญปูนในแอนนาจังเคินจังยุลจังสกุลแพะตราตามจังกุนทีลอยังอาเตอร์ខ្លួននេះក្រអូបស្រូបមិនចេះណាយអត់ចេះណាយសោះខ្លួនប្រចាំកាយរបងស្រីពើប្រចាំកាយមកបើសិនជាបានឃើញប្រានអីលើរៀមនឹងស្ទុះទៅអង្វរសុំស្នាលែងខ្លួនដល់ណាជីវបងតើបំណងអូនដូចដើរព្រៀងខំស្រែកហៅហើយមានណានៅតែស្ងាត់គ្មានលឺអើយជាមីព្រឹកណាស្នេហាចាំងខ្លួនកៅអើយបើសិនអូនមិនប្រណីយីនុងមុខជារៀមក្រមក្រៀមលូខ្សៃរងមិនបានស្រីដូចក្តីបំណងក៏អនណត់ដល់ចិត្តរៀមរាលោកពួនដល់ណាស្នេហាមីបងមុំមកហាញប្រាត់ឲ្យបានឃើញផងមុំណាញ់រៀមផងចងចិត្តលើស្នេហ៍លាំងខ្លួនដល់ដាក់ជីវៈបងតាបំណងអូនបិតាព្រៀមខំស្រែកហៅហៅវាស្នេហ៍នៅតែស្បត់គ្មានលួយលាក់ខ្លួនដល់ដាក់ជីវបងតាបំណងអូនដូចដើរព្រៀមខំស្រែកហៅហៅអ្នកស្នេហ៍នៅតែស្ងាត់គ្មានលឺអើយទឹកលួតដល់ណាជីវបងតាបំណងអូនដូចដើរអើយខំទៅស្រែកហៅខ្លាបខ្មៅមិនចេះឆ្លើយសោះ Thank you very much